ដល់ម៉ោងទៀតហើយបងប្អូនណាយដល់ម៉ោងធ្វើម្ហូបទៀតហើយបងបងស្ត្រីមេផ្ទះដឹងហើយយល់ហើយថាអយរនឹកម្ហូបមួយថ្ងៃមួយថ្ងៃដឹងធ្វើស្អីទេបងប្អូនណាយនិយាយទៅមួយថ្ងៃមួយថ្ងៃនឹករត់តែម្ហូបនឹងឯងធ្វើការនេះធ្វើការនោះធ្វើការអីផ្សេងទេប៉ុន្តែខួរក្បាលនឹកឃើញតែម្ហូបនឹងឯងបងប្អូនណាយថាគួរធ្វើអ្វីម្ហូបថ្ងៃនេះពិបាកមែនតែនបងស្រីស្ត្រីមេផ្ទះគឺគួរតែយល់ហើយបងប្អូនចាហើយថ្ងៃនឹងបានពីរមុខហ៎បងប្អូនអងៀតមាន់បំពងហើយនឹងស្ងោរឆ្អឹងជំនីជ្រូកស្ពៃកញ្ញាញ់សិតសរបស់យើងនឹងឯងបងប្អូនចា ហើយដាក់ម្រេចតិចតិចទៀតមកនិយាយទៅថាអូជាតិសាហាវហ្មងហើយបងប្អូននិយាយមែនហត់ក្តៅក្តៅទៀតអូជាតិណាស់បងប្អូនហើយឥឡូវម្ហូបយើងឆ្អិនណាបងប្អូនតំណងអត់អូយហាមលេបទឹកមាត់ណាបងប្អូនតំណងមែនហើយឡើងឈ្ងុយតែម្ដងហើយបងប្អូនណាយបើតាមការសាច់ធ្វើវីដេអូវិញថតឲ្យយូរណាស់តែមកកាត់តបន្តិចមួយជូនបងប្អូនមើលហើយខ្ញុំសុំលើក comment បងស្រីម្នាក់គាត់ឈ្មោះភក្តីរៀលណាចាខ្ញុំអានត្រូវអត់បងដោយសារតែខ្ញុំអត់សូវចេះអង់គ្លេសទេបងហើយអញ្ចឹងទៅសូមអធ្យាស្រ័យផងដែរបើថាអានឈ្មោះខុសអីយោហើយបងគាត់ថាបើកហាងអាហារអូនពូកែធ្វើម្ហូបអញ្ចឹងអូនចាបងហើយពូកែធ្វើម្ហូបអីថ្ងៃណាក៏ឆ្ងាញ់ថ្ងៃណាក៏អត់អីអញ្ចឹងណាបងហើយអាចធ្វើបានតែក្នុងគ្រួសារទេបងបើថាបើកខាងវិញខ្ញុំថាខ្សែធនតាំងពីថ្ងៃដំបូងហ៎បងហើយពីព្រោះអីអាចធ្វើបានតែក្នុងគ្រួសារអីអញ្ចឹងណាបើធ្វើឲ្យគេផ្សេងខ្លាចអត់រសជាតិគេហ៎បងតែបើរសជាតិនៅក្នុងគ្រួសារអាចទទួលយកបានបងប្អូនខ្ញុំគាត់អាចហូបបានអីអញ្ចឹងណាតែបើថាធ្វើឲ្យអ្នកក្រៅហូបអីហ្នឹងខ្លាចខ្លាចដែរបងហើយខ្ញុំខ្លាចថាអត់ឆ្ងាញ់អីទៅគេអូចឹងហ្នឹងណាបងហើយប៉ុន្តែមើលទៅគឺបើថាសម្រាប់បងប្អូនខ្ញុំអីអាចហូបបានតែអ្នកក្រៅគឺខ្ញុំអត់ដឹងទេបងចាហើយក៏អរគុណដែលបងបាន comment អីអញ្ចឹងណាអរគុណច្រើនបងហើយវីដេអូមួយមួយខ្ញុំថតស្ទឹងតែចង់10នាទីបងប្អូនប៉ុន្តែយកមកកាត់កន្លែងណាដែលមើលទៅមិនសមរម្យអីចោលហ៎អញ្ចឹងនៅសល់តែ3នាទីទេបងប្អូនហើយខ្ញុំសូមសរសើរបងបងខ្លះគាត់ធ្វើវីដេអូបានឡើងដល់5នាទី6នាទីនិយាយពីថាសូមសរសើរគាត់មែនតើហ្មងបើខ្ញុំវិញរកពាក្យនិយាយឃើញបងប្អូនហើយសំបីតា3នាទីហ្នឹងខ្ញុំរកពាក្យនិយាយអត់ចង់ឃើញហ្មងហីហើយរាល់ថ្ងៃហ្នឹងខំធ្វើវីដេអូមួយណាដើម្បីឲ្យបងបងជួយមើលបានច្រើនអញ្ចឹងណាបងប្អូនខំប្រឹងអស់ហើយខ្ញុំដែលធ្វើវីដេអូអីទេបងប្អូនមានធ្វើវីដេអូម្ហូបនឹងឯងទោះជាមិនសូវមានអ្នកមើលក៏ចេះតែធ្វើបន្តទៀតអញ្ចឹងណាបងប្អូនហើយសង្ឃឹមថាបងប្អូនឃើញខ្ញុំខំធ្វើប៉ុណ្ណឹងហើយជួយឲ្យមេដៃឬក៏បេះដូង comment ពាក្យល្អល្អហើយនឹង follow page របស់ខ្ញុំម្នាក់មួយផងដែរអរគុណទុកជាមុនណាបងបងដែលតែងតែតាមដានវីដេអូខ្ញុំបងប្អូនគឺអរគុណច្រើនមែនតើហើយនៅពេលដែលខ្ញុំឃើញបងបងដែលគាត់បានទទួល tool ពី Facebook តម្លាក់ឲ្យនិយាយថាខ្ញុំសប្បាយចិត្តជំនួសគេខ្ញុំគិតថាដែលខ្ញុំបានធ្វើដូចពួកគាត់អត់ទេពួកគាត់ប្រកែកមែនតើហ្មងហើយខំធ្វើឲ្យប្រកែកដូចគាត់ដែរតែធ្វើអត់បានសោះហើយវីដេអូខ្ញុំអត់មានអីច្រើនទេបងប្អូនមានតែកន្លែងហូបចុកនឹងឯងគឺវីដេអូដដែលដដែលអញ្ចឹងសូមបងប្អូនកុំធុញអីសូមជួយមើលខ្ញុំម្នាក់មួយផងគេខ្ញុំបានដល់គោលដៅនឹងគេអីអញ្ចឹងណាបងប្អូននេះជាការស្រឡាញ់អ្វីមួយអីអញ្ចឹងដូចបងប្អូនខ្លះគាត់ថាគាត់អត់ស្រឡាញ់គាត់អត់ចូលចិត្តទេចាអញ្ចឹងឯងដូចខ្ញុំចឹងខ្ញុំថាខ្ញុំចូលចិត្តខ្ញុំស្រឡាញ់ចឹងខ្ញុំចង់ធ្វើវាអីអញ្ចឹងតែបានមិនបានអាហ្នឹងអត់ដឹងទេអាស្រ័យនៅលើវាសនារបស់យើងអីអញ្ចឹងណាបងប្អូនណាយបើថាបានក៏អរគុណបើមិនបានក៏អរគុណដូចគ្នាទុកជាបទពិសោធន៍និងការយល់ដឹងពីខ្ញុំអីអញ្ចឹងទៅបងប្អូនចាអរគុណសម្រាប់ទស្សនាវីដេអូនេះអរគុណជម្រាបលា។